Thank <im> you. ន so ៅថ so ្ងៃទី16ខែតុលាឆ្នាំ2023នេះជាថ្ងៃប្រវត្តិសាស្ត្រថ្មីមួយសម្រាប់ព្រះរាជានិចចក្រកម្ពុជាទាំងមូលនាយកាជរួមដែល layout សម្រាប់បងប្អូនប្រជាពលរដ្ឋទូទាំងខេត្តស িম រាបរួមទាំងវិស័យអេកជនពពន់ដែលមានសេចក្តីរំភើបឥតឧបមានៅពេលអកាសវិនិដ្ឋានលំដាប់អន្តរជាតិថ្មីនេះចាប់ផ្តើមដំណើរការតាមការគ្រោងទុក ជើងខハដំបងនេះត្រូវបានទទួលស្វាគមន៍យ៉ាងកក់ក្តៅនឹងរយៈពេលពីសํานាក់អេគូដាំវង្សសេវិសុតអបនិយុរដ្ឋមន្ត្រីប្រចាំការនិងជារដ្ឋមន្ត្រីទទួលបន្ទុកទីស្ដីការគណៈរដ្ឋមន្ត្រីតំណាងដល់ខ្ពង់ខ្ពស់របស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា នឹងមានការចូលរួមពីថ្នាក់ដឹកនាំក្រសួងស្ថាប័នពាក់ព័ន្ធរដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលអាញាធិខខេតស িম រាបអាញាធិបពាក់ព័ន្ធនិងវិនិច្ឆ័យកិនអាកាសយានដ្ឋានមកពីខេតយូណាននៃសាធិរណរដ្ឋប្រជាមនិតចិនការសាងសង់អាកាសយានដ្ឋានដ៏ទំនើបនឹងមានសភាពភណ្ឌភាពយ៉ាងស្រស់បំប្រុងនៅពេលនេះតាមកម្មវិធីហោះហើរអាកាសយានដ្ឋានអន្តរជាតិស៊ីមរាបអង្គរនឹងទទួលបានជើងហោះហើរចំនួន16ជើងឬស្មើនឹង32ចលនាជើងហោះហើរ ចោតចោតនឹងហោះឡើងនៅក្នុងថ្ងៃនេះដោយជើងហោះហើររបស់ក្រុមហ៊ុនអាកាសចរណ៍ Bangkok Airways PG903 ចាត់ទុកថាជាជើងហោះហើរពាណិជ្ជកម្មដំងុងបំផត់ដែលបានចុះចតនៅអាកាសយានដ្ឋានដ៏ថ្មីស្រឡាងរបស់យើងសូមជម្រាបថាអាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរមានចម្ងាយពីប្រាសាទអង្គរវត្ត40គីឡូម៉ែត្រនិង51គីឡូម៉ែត្រពីក្រុងសៀមរាប ទីតាំងថាត់នៅក្នុងខុមតាយែកស្រុកសុតនិគមវិនិច្ឆ័យដោយវិនិច្ឆ័យគិនក្នុងផ្ទៃដី700ហិកតាក្រុងនឹងដាក់សម្ពោធជាផ្លូវការកម្មអធិបតេយភាពដកខ្ពងខ្ពស់របស់សម្ដេចមហាបុវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជារួមជាមួយនឹងថ្នាក់ដឹកនាំជាន់ខ្ពស់នៃរដ្ឋអភិបាលសាធារណរដ្ឋប្រជាមានិតចិននៅថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2023ខាងមុខនេះអាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរបានសាងសង់រួចរាល់ទាន់ពេលវេលា បានចំណាយទុនវិនិយោគរហូតដល់1100លានដុល្លារអមេរិកគឺបានផ្ដាមចាញ់សព្វសាទពីគោលនយោបាយនៃចំណងមុខប្រតិភពដឹកថែនឹងកិច្ចសហប្រតិបត្តិការត្បូងពេជ្រកម្ពុជាចិន កម្មកំណត់ដោយផ្ដើមពីថ្នាក់ដឹកនាំរដ្ឋាភិបាលនៃប្រទេសទាំងពីរជាពិសេសសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងឯកឧត្តមស៊ីជីនពីងប្រធានឥទ្ធិពលនៃសាធារណរដ្ឋប្រជាមានិតចិនហើយគោលនយោបាយនេះកំពុងបន្តពូននិងថែរក្សាដោយរាជរដ្ឋាភិបាលកម្ពុជាអាណត្តិទី7ដែលដឹកនាំដោយសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាការស້າງសង់អាកាសយានដ្ឋានអន្តរជាតិ មន្ត្រមទឹកដែលដំណើរការបច្ចុប្បន្ននោះទេគឺមានចក្រភពវិស័យវែងឆ្ងាយដោយបានសាងសង់ហេដ្ឋារចនាសម្ព័ន្ធគ្រប់លក្ខខណ្ឌតាមស្តង់ដារអន្តរជាតិនិងដំណើរការដោយបម្រើការហោះហើរគ្រប់ប្រភេទចាប់តាំងពីអាកាសយានប្រភេទតូចដល់ប្រភេទធំធំដូចជា Airbus 350ឬ Boeing 787ជាដើមនិងសម្រាប់តទៅជើងហោះហើរក្នុងដំបង់និងជើងហោះហើរឆ្ងាយឆ្ងាយ ការរំកានឹកនំដោះឆ្លៀវវៃប្រកបដោយគុណទេបណ្ឌិតដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាកាលពីឆ្នាំ2019អាកាសយានដ្ឋានអន្តរជាតិខេត្តសៀមរាបបានទទួលអ្នកដំណើរតាមផ្លូវអាកាសចំនួន3,900លាននាក់ នឹងទទួលចលនាជើងហោះហើរ740,000ជើងឬក្នុងមួយថ្ងៃមានចលនាជើងហោះហើរប្រមាណជាង100ជើងទុបបីនេះពេលបច្ចុប្បន្ននេះចលនាជើងហោះហើរប្រចាំថ្ងៃត្រឹមតែ32ជើងឬស្មើ30%នៃឆ្នាំ2019យើងនៅសង្ឃឹមថាហេដ្ឋារចនាសម្ព័ន្ធថ្មីស្រឡាងនៃអាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរនឹងមានលទ្ធភាពគ្រប់គ្រាន់សម្រាប់ការតេកទៀងជើងហោះហើររបស់ក្រុមអាកាសចរណ៍ក្នុងស្រុកនិងបរទេស ជាពិសេសជើងហោះហើរពីប្រទេសចិន នឹងអាចវិលត្រឡប់មកប្រក្តីភៀបនេះពីឆាប់ៗខាងមុខនេះអាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរនេះនឹងចូលរួមចំណែកផងដែរដល់ការជំរុញកំណើនសេដ្ឋកិច្ចកម្ពុជារយៈពេលវែងប្រកបដោយជារាភិបជាពិសេសបងការសម្បត្តិភាពប្រកួតប្រជែងរបស់កម្ពុជាក្នុងបរិការនៃការធ្វើសមាហរណកម្មសេដ្ឋកិច្ចកម្ពុជាទៅក្នុងតំបន់អាស៊ីនិងពិភពលោកសម្រាប់វិស័យអាកាសចលស៊ីវិលការដឹកជញ្ជូនតាមផ្លូវអាកាសក្នុងរយៈពេល9ខែចាប់ពីខែមករាដល់ខែកញ្ញាឆ្នាំ2023នេះ ប្រាក់រាជានិជ្ជកម្ពុជាទទួលបានអ្នកដំណើរតាមផ្លូវអាកាសបានចំនួន73.7លានអ្នកកើនឡើង162%ធៀបនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2022និងទទួលបានចលនាជើងហោះហើរចំនួន37,200ជើងកើនឡើង102%ធៀបនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2022ក្នុងដើមខែតូឡាឆ្នាំ2023នេះ ប្រតិបត្តិការហោះហើរដឹកជញ្ជូនអ្នកដំណើរជាតិនិងអន្តរជាតិនឹងទំនិញតាមផ្លូវអាកាសជាមធ្យមមានចលនាជើងហោះហើរចំនួន850ជើងក្នុងមួយសប្តាហ៍ចេញនឹងចូលអាកាសឯណដ្ឋានអន្តរជាតិទាំង3និងមានក្រុមហ៊ុនអាកាសចុះក្នុងស្រុកនិងបរទេសចំនួន30ក្រុមហ៊ុនដែលកំពុងតបជອບជើងហោះហើរឡើងវិញពីប្រទេសអាស៊ានទាំង8ចិនកូរ៉េខាងត្បូងតំបន់រដ្ឋបាលពិសេសហុងកុង កៅតៃវ៉ាន់នឹងរត់កាតាផងដែរនយោបាយជារួមសកម្មភាពដឹកជញ្ជូនតាមផ្លូវអាកាសនៅកម្ពុជាបានវិលត្រឡប់មកវិញឬស្ដារឡើងវិញបានចិត្ត50%ប្រៀបធៀបនឹងឆ្នាំ2019មុនវិបត្តិ COVID-19